សូមស្វាគមន៍អនឡូនអ្នកនាងមកកាន់ channel YouTube អេម៉ាធីធីនៅពេលនេះក៏សូមលើកចុះនៅព័ត៌មានមួយចាដែលតាក់ទងទៅនឹងចាការប្រកួត Miss Universe Cambodia នៅក្នុងប្រទេសកម្ពុជាយើងចាអញ្ចឹងលើកយកតាក់ទងទៅនឹងបេក្ខនារីមួយរូបក៏ជាពិធីការនីចាដល់ឆ្នាំមួយផងដែរដែលជឿជាក់ថាលោកអ្នកគឺពិតជាបានស្គាល់ហើយចាគឺកញ្ញា Red Sarita បានបង្ហាញខ្លួននៅក្នុងកម្មវិធី Miss Universe Cambodia កញ្ញា Red Sarita ជាបេក្ខនារីដែលស្រស់ស្អាតម្នាក់ក្នុងចំណោមបេក្ខនារីជាច្រើនទៀតនាងប្រកាសជាស្ថិតក្នុងចំណាប់អារម្មណ៍អ្នកតាមដានទស្សនាកម្មវិធីជាច្រើនអ្នកផងដែរនៅវគ្គប្រកួតចាប់ពាក់កណ្ដាលផ្ដាច់ព្រ័ត្រ Red Sarita បានសាងភាពចាប់អារម្មណ៍ដែលលើកយកក្បាច់គុណរបស់កតាធៈចាតាត់នៅលើឆាកបង្ហាញជូនទៅដល់គណៈកម្មការយ៉ាងស្វាហាប់តែម្ដងការប្រកួតបវរកញ្ញាចក្រវាលបានឈានដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រកាលពីយប់ថ្ងៃ12វិច្ឆិកាឆ្នាំ2020កញ្ញាដ៏ស្រស់សោភាចំនួន20នាក់ត្រូវបានជ្រើសរើសឲ្យប្រជែងគ្នាដើម្បីឈានទៅលើកមកុដ Miss Universe Cambodia 2020ក្នុងចំណោមនោះកញ្ញារ៉េតសារីតាពាក់ស្លាកលេខ18តាក់ទាញការចាប់អារម្មណ៍គួសមក្រោយពេលបានឃើញទេពកោសលសម្ដែងរបស់នាងនាងចេញបង្ហាញខ្លួនពីមួយវគ្គទៅមួយវគ្គមានការតាមដានខ្ពស់មិនចាញ់គេប៉ុន្មាននោះទេកញ្ញារ៉េតសានីតាចេះនិយាយភាសាអង់គ្លេសដោយសារតែនាងជាប់បរិញ្ញាបត្រផ្នែកភាសាអង់គ្លេសនាងខ្លាយជាពិធីការនីច្រើនឆ្នាំមកហើយដែលបានបង្ហាញខ្លួនដំណើរការកម្មវិធីភាសាច្រើនជាកម្មវិធីធំៗដែលចូលរួមដោយជនបរទេសសារីតាក៏ធ្លាប់មានប្រវត្តិចូលរួមសម្ដែងដោយស្នាដៃរឿងនាងបានដាក់ប្រកួតនៅក្នុងមហោស្រពភាពយន្តថ្នាក់ជាតិកញ្ញារ៉េតសារីតាគឺមានរូបស្រស់ស្រស់ស្អាតស្នាមញញឹមចាស្រស់ដំណើរល្អនិងមានភាពឆ្លាតវៃរហ័សរហួនការសម្ដែងនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រសារីតាបានចំណាត់ថ្នាក់សម្ដែងល្អជាងគេដោយបង្ហាញក្បាច់គុណរបស់កតាលោតតការប្រកួតវគ្គផ្ដាច់ព្រ័ត្រនឹងធ្វើឡើងនៅថ្ងៃទី26វិច្ឆិកាឆ្នាំ2020នៅស្ថានីយ៍ទូរទស្សន៍បាយ័នស្ទឹងមានជ័យទស្សនិកជនកំពុងរង់ចាំតាមដានមើលថាតើកញ្ញាសារីតាឬក៏បេក្ខនារីណាដែលឆ្នើមអាចដណ្ដើមយកមកកត់ចាខ្លាយជាតំណាងកម្ពុជាឆ្ពោះទៅកាន់ការប្រកួត Miss Universe នៅលើឆាកអន្តរជាតិបានកញ្ញារ៉េតសារីតាដែលពាក់ស្លាកលេខ18មានជំនាញផ្នែកពិធីការនីនិយាយថានាងនឹងខិតខំប្រឹងប្រែងធ្វើឲ្យបានល្អទៅតាមវិញ្ញាសាដែលបានដាក់ជូននាងចង់ឲ្យគេមើលឃើញថានារីកម្ពុជាក៏មានសមត្ថភាពអាចធ្វើបានទាំងឆាកក្នុងស្រុកនិងនៅលើឆាកអន្តរជាតិអ្នកបានបន្តទៀតថានាងសង្ឃឹមថាស្ត្រីខ្មែរដែលមានសម្រស់ស្រស់ស្អាតឆ្លាតនិងពូកែព្យាយាមយកឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីបង្ហាញឲ្យគេដឹងនិងក៏ដូចជាជំរុញខ្លួនឲ្យមានភាពល្បីល្បាញផងដែរតាមការឲ្យដឹងពីលោកម៉ែនីមរតអ្នករៀបចំកម្មវិធីប្រកួត Miss Universe Cambodia 2020ថាវិញ្ញាសាការប្រកួតឆ្នាំ2020នេះប្លែកជាងហើយលំបាកជាងឆ្នាំមុនៗគឺទាមទារឲ្យបេក្ខនារីមានការយកចិត្តទុកដាក់និងពង្រឹងសមត្ថភាពប្រកួតប្រជែងឲ្យកាន់តែខ្លាំងក្លានៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រស្រីស្អាត20រូបប្រជែងគ្នាដូចជាវគ្គបង្ហាញឈុតសម្លៀកបំពាក់ប្រពៃណីខ្មែរវគ្គបង្ហាញនៃទេពកោសលផ្ទាល់ខ្លួនវគ្គបង្ហាញរូបចារបរិត្រីស្រមោសរនិងវគ្គឈុតហែទឹកជាលក្ខខណ្ឌការប្រកួតចុងក្រោយរើសយកបេក្ខនារី5រូបប្រឡងខាងបង្ហាញទេពកោសលល្អហើយលេខ1បានទៅរ៉េតសារីតាធ្វើបានល្អជាងគេផ្នែកសម្ដែងក្បាច់គុណរបស់កតាវក្រៅពីនេះមានរបាំក្បាច់ស្វាការច្រៀងភាសាអង់គ្លេសការរាំក្បាច់ពិសេសជាងមុននិងបង្ហាញការសម្ដែងបទទុំទាវដូច្នេះឃើញថានៅសល់រយៈពេលតែប្រហែលថ្ងៃទៀតនោះទេចាម្ចាស់ជាលិភីក្រងនៅមកុដចាបវរកញ្ញាចក្រវាលឆ្នាំ2020នឹងត្រូវបានចាដឹងទាំងអស់គ្នាហើយថានឹងបានទៅលើបេក្ខនារីរូបណាដូច្នេះសូមកុំភ្លេចចាទន្ទឹងរង់ចាំមើលទាំងអស់គ្នាហើយក៏ដូចជាដាក់បន្ទុកចាខ្លួនឯងចង់ដឹងថាតើអ្វីដែលយើងទស្សទីត្រូវដែរឬក៏អត់ចាសម្រាប់លោកអ្នកដែលពេញចិត្តទៅលើបេក្ខនារីរូបណាចាអញ្ចឹងសាកល្បងទីមើលដល់ខ្លួនឯងណាចានៅពេលដែលលទ្ធផលចេញមកតើដូចអ្វីដែលលោកអ្នកគិតដែរឬអត់